នៅថ្ងៃពុធទី4កញ្ញាក្រុមអាណាព្យាបាលរបស់ទីរួចរងគ្រោះដោយម្សៅទឹកដោះគោនូត្រីឡាតត្រូវបានតុលាការកំពូលសម្រេចឲ្យឈ្នះក្តីក្រោយពីបានធ្វើការតវ៉ាទាមទាររកយុត្តិធម៌អស់រយៈពេល4ឆ្នាំការសម្រេចដូចនេះរបស់តុលាការកំពូលបានធ្វើឲ្យអាណាព្យាបាលរបស់ទីរួចរងគ្រោះសប្បាយចិត្តដែលបានចាត់ទុកជាការសម្រេចចិត្តមួយយុត្តិធម៌សម្រាប់កូនកូនរបស់ពួកគាត់អ្នកស្រីពុនពេជ្រវតាតំណាងអាណាព្យាបាលទាំង22នាក់ដែលរងគ្រោះដោយម្សៅទឹកដោះគោនូត្រីឡាតប្រាប់វិសុបារាំងអន្តរជាតិ AFE នៅថ្ងៃទី4កញ្ញានេះថាអ្នកស្រីពិតជាសប្បាយចិត្តចំពោះការសម្រេចប្រកបដោយយុត្តិធម៌របស់តុលាការកំពូលដល់ក្រុមអ្នកស្រីបន្ទាប់ពីបានធ្វើការតវ៉ាក្តីអស់រយៈពេល4ឆ្នាំកន្លងមកតែអ្នកស្រីពុនពេជ្រវតាមិនភ្លេចបញ្ជាក់ថាក្រុមជនរងគ្រោះចង់ឃើញឲ្យមានការអនុវត្តទោសភ្លាមៗនិងត្រឹមត្រូវលើម្ចាស់ក្រុមហ៊ុននាំចូលម្សៅទឹកដោះគោនូត្រីឡាតនៅក្រោយការសម្រេចរបស់តុលាការកំពូលពេលនេះគូបញ្ជាក់ថាកាលពីថ្ងៃទី1ខែមេសាឆ្នាំ2022សាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសជនជាប់ចោទឈ្មោះខុនកៅកេសីភេទស្រីដែលជានាយិកាក្រុមហ៊ុននាំចូលម្សៅទឹកដោះគោនូត្រីឡាតឲ្យជាប់ក្នុងពន្ធនាគាររយៈពេល10ខែនិងពិន័យជាប្រាក់8លានរៀលរួមទាំងផ្ដល់សំណងជាប្រាក់ដល់ជនរងគ្រោះចន្លោះពី 10,000 ទៅ 20,000 ដុល្លារអាមេរិកការទូទាត់សំណងដល់ជនរងគ្រោះនេះធ្វើឡើងដោយផ្អែកតាមស្ថានភាពជាក់ស្ដែងនៃការខាតបង់របស់គ្រួសារនីមួយៗក្រោមបទចោទការផ្សព្វផ្សាយពាណិជ្ជកម្មដែលមានលក្ខណៈភូតកុហកក្លែងក្លាយឬធ្វើឲ្យមានការភ័ន្តច្រឡំអំពីគុណភាពសុវត្ថិភាពផលិតផលសូមរំលឹកថាការប្រឹងប្រែងរបស់ភាគីអាណាព្យាបាលទីរួចរងគ្រោះនិងម្ចាស់ក្រុមហ៊ុនម្សៅទឹកដោះគោនូត្រីឡាតបានកើតឡើងតាំងពីខែកក្កដាឆ្នាំ2020នៅពេលរកឃើញថាម្សៅទឹកដោះគោនូត្រីឡាតចំនួន6លេខខ្វះសារធាតុចិញ្ចឹមនិងជាតិដែកដល់ទីរួចដែលធ្វើឲ្យប៉ះពាល់ដល់ការលូតលាស់តាមការបញ្ជាក់របស់អាណាព្យាបាលចំនួន22នាក់ដែលមានទីរួចរងគ្រោះស្ថានភាពរបស់កុមារទាំងនោះមានសភាពស្លេកស្លាំងខ្វះក្របឈាមក្រហមខ្វះជាតិដែកនិងសង្កសី